កតងមកកាន់លេខ011 75 77 97 015 28 44 66លោកអ្នកកំពុងតាមដានស្ដាប់វិទ្យុ Denpeng FM 87.5 MHz កម្មវិធីសំឡេងព្រះធម៌វត្តសំពើមាសកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណងដូចខាងក្រោម1រួមចំណែកក្នុងការផ្សព្វផ្សាយព្រះធម៌ឲ្យទូលំទូលាយ2រួមចំណែកបន្សាត់បងនៅសេចក្តីសង្ស័យនានាតាក់ទងទៅនឹងផ្លូវព្រះពុទ្ធសាសនា3លើកកម្ពស់សីលធម៌ចរិយាធម៌និងសុជីវធម៌ផ្អែកលើមាគ៌ារបស់ព្រះពុទ្ធបរមគ្រូ4រួមគ្នាថែរក្សាព្រះបរិយត្តិធម៌ដែលជាមរតកដ៏ថ្លៃថ្លាឲ្យបានគង់វង្សស្ថិតស្ថេរជារកាលដើម្បីជាប្រយោជន៍ដល់សាធារណជនទូទៅអស់កាលជាយូរអង្វែងសូមអនុមោទនាស្ដាប់ដូចតទៅនមថោរតនតយស័កសូមក្រាបថ្វាយបង្គំចំពោះព្រះរតនៈទាំង3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះមង្គលសទ្ធាកលាមនីព្រះចៅអធិការវត្តសំពៅមាសនមស្ការព្រះពហុសោតស្ដាំឆ្វេងដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនៅក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងនមស្ការប្រគុណម្ចាស់គ្រប់ព្រះអង្គជាធម្មកថានៅក្នុងបន្ទប់ផ្សាយសំឡេងព្រះធម៌វត្តសំពៅមាសដោយសេចក្តីគោរពរាប់អានចម្រើនពរញាតិញោមគ្រប់រូបទាំងអស់ដែលកំពុងតាមដានស្ដាប់ការផ្សាយកម្មវិធីសំឡេងព្រះធម៌វត្តសំពៅមាសទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដោយសេចក្តីរាប់អានមួយលើសដោយប្រកណ្ណាគ្រប់ព្រះអង្គបរិស័ទប្រុសស្រីចាស់ក្មេងដែលកំពុងតាមដានទស្សនាការផ្សាយបន្តផ្ទាល់នៅក្នុងបណ្ដាញសង្គម Facebook គឺលើ Facebook វត្តសំពៅមាសញាតិញោមអាចវាជាភាសាអង់គ្លេសបងវាយដាក់ថាវត្តសំពៅមាសគឺសេអសជាប់គ្នាទាំងអស់ទៅភាសាអង់គ្លេសហ្នឹងគឺចេញហ៎បងឬក៏វាយភាសាខ្មែរសេជាភាសាខ្មែរគឺវត្តសំពៅមាសរាជធានីភ្នំពេញញាតិញោមនឹងឃើញរូបភាពវត្តសំពៅមាសហ្នឹងបងហើយនៅក្នុងរាត្រីនេះគឺជាថ្ងៃអាទិត្យថ្ងៃអាទិត្យ12រោចខែភទ្របទឆ្នាំរកាណបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី16ញ៉ាកូនញ៉ាកញ្ញាទី16ខែកញ្ញាឆ្នាំ2017ដូចជា17ហើយកូនញ៉ាចា17កញ្ញាទី17ខែកញ្ញាឆ្នាំ2017នៅក្នុងបន្ទប់ផ្សាយសំឡេងពធនារត្រីនេះគឺមានណាមានខ្ញុំបកករណា
ភិក្ខុវិរិយបណិតោនន្សរិទ្ធព្រះមហាធម្មតរោឡង្ចៈព្រះមហានន្ទញ្ញាណោសរិនសំណាងនិងព្រះមហាព្រហ្មចោតោកងផែងណាមានភារៈក្នុងការលើកឡើងនៅបទធរប្រហែលថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងគឺជាប្រធានបទទូទៅណាហើយមុននឹងចូលដល់ការលើកឡើងនៅបទធរខ្លះខ្លះហើយនឹងបើកប្រព័ន្ធទូរស័ព្ទទូទទួលបកណាគ្រប់ព្រះអង្គបរិស័ទគ្រប់ទិសទីដែលមានបំណងចង់ចូលរួមសន្តានាសាសួរនៅក្នុងរាត្រីនេះខ្ញុំប្រកាសអាត្មភាពសូមអាននៅសប្បុរសជនដែលបានចូលរួមក្នុងការកសាងមហាកុដិវត្តសំពៅមាសណាខានអានមួយយប់ហើយណាពីរយប់គឺឈ្មោះមកថ្មីថ្មីក្តៅក្តៅណាតាមរយៈគុណចាស់ព្រមចូលតោគឺឧបាសិកាកាំងសុវិជ្ជនីនិងញាតព្រះធរនៅពោចន្ទងនិងម្ដុំផ្សារសិនជូរី40ដុល្លារនិង20ម៉ឺនរៀលណាកសាងមហាកុដិវត្តសំពៅមាសណាសូមអរគុណញាតញោមប្រុសស្រីគ្រប់រូបណែថ្ងៃនេះឡើងសូត្រមន្តទៅមានចាស់វេនឹងដាក់អាម៉ាសូនទៅក៏រៀងស្អាតស្អាតកណែហើយក្រុមវេនលោកតាផាន់ភោគណែគិតជាប្រាក់រៀលគឺ3លានរៀលនិង385ដុល្លារក្រុមឧបាសិកាយូផល្លា2លាន70,000រៀលណាក្រុមឧបាសិកាធីវសឹមណាធីវសឹមអោយសឹមអោយធីវសឹមអោយណាធីវសឹមអោយនឹងកូនចៅ200,000រៀលក្រុមឧបាសិកាស៊ុនលី40ដុល្លារឧបាសិកាសោមថងបងថ្លៃលោកអាចារ្យភោគគឺ80,000រៀលនៅបឹងសឡាងក្រុមវេនថ្ងៃ5កើតឧបាសិកាទូចលីណារ៉ាណា50ដុល្លារឧបាសិកាអឹងឈុនអ៊ីព្រមទាំងបុតណាក្រុមវេនថ្ងៃ6កើត350ដុល្លារលោកតាំងហេងកៅឧបាសិកាលីកំសេងនិងកូនចៅក្រុមវេនថ្ងៃ7កើតឧបាសិកាជឹមទូច10,000ណាណា10,000ដុល្លារណាចិត្តបានមកបន្ទុកឧបាសកតាំងហាងកិនឧបាសកហាងកិនឧបាសិកាលឹមសូគីងនិងកូនចៅ300ដុល្លារបាសកផៃហ៊ីមនិងភរិយាព្រមទាំងកូនចៅ200ដុល្លារណានេះគឺជានាមសប្បុរសដែលបានចូលរួមក្នុងការកសាងមហាកុដិវត្តសំពៅមាសដែលមានបណ្ដោយ62ម៉ែត្រទទឹង9ម៉ែត្រកម្ពស់គិតជាជាន់គឺ5ជាន់គិតជាបន្ទប់70បន្ទប់ណាប្រសិនបើប្រកាសណាគ្រប់អង្គញាតញោមពុទ្ធបរិស័ទឬក៏មិនពុទ្ធបរិស័ទសាធុសប្បុរសក្នុងនិងក្រៅប្រទេសមានបំណងក្នុងការចូលរួមកសាងមហាកុដិ
ក៏អាចអញ្ជើញទំនាក់ទំនងតាមប្រព័ន្ធលេខតាមទូរស័ព្ទនៅលើ Facebook នៅលើ Facebook ឬក៏មកវត្តសំពៅមាសផ្ទាល់ទៅក៏បានដែរបងអញ្ចឹងអញ្ចឹងគឺនៅក្នុងរាត្រីនេះគឺมันមានអីបន្ថែមទៀតទេគឺយើងនឹកឃើញថាជិតដល់ថ្ងៃជុំធំណាថ្ងៃបុណ្យជុំហើយព្រោះថ្ងៃនេះគឺថ្ងៃ12រោចតែយើងត្រូវសូត្រមន្តវេនថ្ងៃ13ណាថ្ងៃ13ឃើញថាថ្ងៃនេះគឺថ្ងៃអាទិត្យហើយបរិស័ទបានអញ្ជើញទៅកាន់ទីជនបទឬក៏ស្រុកកំណើតភូមិកំណើតរបស់ខ្លួននឹងច្រើនណាអញ្ចឹងហើយធ្វើឲ្យនៅទីក្រុងវត្តនៅទីប្រជុំជនទីក្រុងនៅតំបន់ភ្នំពេញយើងគឺរៀងស្ងាត់បន្តិចណាគឺគាត់បានទៅជួបជុំញាតិមិត្តនៅខាងក្រៅនោះណានេះជាដំណឹងល្អជាការធ្វើនៅកុសលជាសង្ឃៈក្នុងការសង្គ្រោះដល់ញាតិដល់អ្នកបួសនៅក្នុងសាសនាផងហើយមួយទៀតហ្នឹងគឺក្នុងការឧទ្ទិសនៅភិក្ខផលកសលផលបុណ្យចំពោះបព្វការីជនមានមេត្តាបេតាសច្សាលោហិតគ្រប់រូបគ្រប់ចំនួនទាំងអស់ដែលកូនចៅប្រុសស្រីជាបុគ្គលកតញ្ញូកតវេទីអ្នកដឹងនៅឧបការៈហើយបានប្រព្រឹត្តធ្វើនៅគុណនោះតបចំពោះលោកណាដែលបានលះលោកនេះទៅលោកខាងមុខហ្នឹងគឺដោយការធ្វើនៅតក្កណានុពទានផ្សាយនៅភិក្ខផលដែលខ្លួនបានធ្វើហ្នឹងចំពោះលោកអ្នកដែលបានស្លាប់ទៅនោះហើយបុគ្គលដែលរស់នៅមានមេត្តាបេតាអាណាព្យាបាលដែលរស់នៅជាមួយកូនប្រុសស្រីក៏ប្រជាជនខ្មែរយើងមិនបោះបង់ចោលមិនបោះបង់ចោលមិនទុកចោលឲ្យនៅឯកោដូចជានៅបណ្ដាប្រទេសដែលរីកចម្រើនជឿនលឿនដែលគេមានមជ្ឈមណ្ឌលចាស់ជរាណាអញ្ចឹងគឺកូនចៅមកមានញឹកក្នុងការងារក៏បានយកឪពុកម្ដាយហ្នឹងទៅឲ្យគេមើលថែនៅមជ្ឈមណ្ឌលនោះណាពេលខ្លះមួយខែមិនទាន់បានទៅជួបឪពុកម្ដាយម្ដងក៏មានដែរហ្នឹងនេះតាមព័ត៌មានតាមយើងដឹងខ្លះខ្លះបើមិនទាន់បានទៅដល់ស្រុកគេហ្នឹងទេក៏ធ្លាប់មានបរិស័ទខ្មែរយើងទៅនៅនឹងក៏គាត់បាននិយាយរឿងរ៉ាវអញ្ចឹងណាអញ្ចឹងធ្វើឲ្យចាស់ចាស់គាត់មានការអបសុខណាដែរដោយឃ្លាតពីចៅឃ្លាតពីកូនអញ្ចឹងទៅណានៅស្រុកខ្មែរយើងនៅតំបន់អាស៊ីភាគច្រើនគឺមានការរស់នៅជប់ជុំមើលថែទាំគាត់នឹងរហូតដល់ជីវិតចុងក្រោយណានឹងហើយជាតង្វើល្អគូផ្សំនឹងព្រះពុទ្ធសាសនាដែលព្រះអង្គបានព្រានប្រដៅឲ្យស្គាល់នៅគុណនឹងទោសណាល្អនឹងអាក្រក់នឹងណាអញ្ចឹងគឺខ្ញុំកណិតមកភាពលើកឡើងមកប៉ុណ្ណឹងហើយគុណចាស់មានអីចូលរួមណាចំដាប់អារម្មណ៍ខាងដើម5នាទីទៅណាគុណចាស់ធម្មតរោលងចាក់ណាគុណចាស់នៅតញ្ញាមុនណាសូមរត់និមន្តចំដាប់អារម្មណ៍ខាងដើមណានៅថ្ងៃចុងសប្តាហ៍ចុងក្រោយនេះ5នាទីណាសូមរត់និមន្តគណៈអរគុណចា៎រីករាយបានវិលត្រឡប់មក
ជួបលោកម្ចាស់ក្នុងបន្ទប់ផ្សាយហើយក៏ដូចជាជួបដឹកគុណគ្រប់ព្រះអង្គតាមរយៈអនអែរលោកធាតុអាកាសក៏ដូចជាជួបញាតិញោមបងប្អូនប្រុសស្រីជាទីស្រឡាញ់គ្រប់តំបន់ទាំងក្នុងនិងក្រៅប្រទេសការចាប់អារម្មណ៍ផ្លៃប្រមាណ5នាទីសង្ឃឹមថាបានជាការសិក្សាទាំងអស់គ្នាចោះណាមិនមែននៅក្នុងន័យថាបង្ហាញថាព្រះអង្គរិនសំណាងនឹងចេះកន្លែងនឹងធ្វើកន្លែងនឹងហើយល្អកន្លែងនឹងហើយណាហើយនិយាយទៅដើម្បីឲ្យមានគុណតម្លៃបង្ហាញថាអ្នកនិយាយនឹងអស្ចារ្យមហាលោកផ្លោះអីទេណាអើគឺចេញតាពីខ្លួនយើងមួយអង្គម្នាក់នឹងគឺយើងធ្វើការងារច្រើនណាស់អ្នកបួសហើយហ្នឹងណាណាមកបួសហើយហ្នឹងណាអត់ទាន់បាននិយាយដល់បងប្អូនជាទីស្រឡាញ់ណាបងប្អូនធ្វើប្រឡងបាក់ឌុបចប់ឯណាណានិយាយរឿងថាបន្តិចចោះរឿងជំរឿផ្លូវចិត្តហ្នឹងគឺជួនយើងដឹងថាកន្លែងហ្នឹងវាមិនល្អហើយសម្រាប់យើងតែអាបញ្ហាធំផុតហ្នឹងគឺអសមត្ថភាពមិនអាចការពារខ្លួនឯងឲ្យនៅអាកន្លែងល្អជៀសពីរឿងមិនល្អហ្នឹងដល់អញ្ចឹងទៅណានាក៏ដោយឲ្យតែថាមើលទៅអាចយកឈ្នះបានដោយសម្ដីដោយកាយវិការដោយរឿងអីហ្នឹងក៏យកប្រៀបបានណាសង្កថាខ្លួននឹងមើលទៅដូចជាមិនដូចថាមិនទាន់អស្ចារ្យអីគុណធម៌អីណាទេប៉ុន្តែថាបើសិនជាអ្នកដតីនឹងខ្វះខាតអីអញ្ចឹងទៅគឺពិបាករករចំណុចបំពេញជួយគេហ្នឹងចំណុចហ្នឹងគឺយើងត្រូវការណាមនុស្សដែលចឹងចឹងត្រូវការចេះត្រូវការថាដែលចេះឃើញការខ្វះខាតអ្នកដតីហើយប្រែការខ្វះខាតរបស់អ្នកដតីហ្នឹងឲ្យមកជាចំណុចខ្លាំងរបស់ខ្លួនហើយចាក់បំពេញនៅគុណធម៌ទៅណាវាអត់ទើសទៀកថាអ្នកនេះអ្នកនោះអីចឹងនឹងជាសេចក្តីផ្ដើមរបស់ខ្ញុំកណានឹងគឺថាបើសិនជាអ្នកបួសយើងចាប់ផ្ដើមធ្វើកន្លែងនឹងបានណាណាអ្នកបួសជំនាន់ក្រោយមកនឹងគឺថាបានជាមលុបតិចក្នុងពុទ្ធសាសនាហើយនឹងលូតដោះដាលណាឲ្យដល់ច្រើនគឺថាកូនសិស្សហើយនឹងអាចារ្យនឹងអត់ស្ូវត្រូវបានយូរឯណាណាធំធាត់អីចឹងទៅវាទៅជារឿងមួយផ្សេងចឹងទៅឆ្លោះទាស់តែងគ្នាណាអន់ចិត្តគ្នាគ្រូក្បត់សិស្សហ្នឹងក៏ក្បត់គ្រូវិញទៅណាឲ្យស្មើគ្នាណាក្បត់រឿងអីទៅកូនចាស់អើយើងនឹងលើកខេះលើកបញ្ហាហ្នឹងមកនិយាយដូចដែលញោមឧបាសិកាពីសហរដ្ឋអាមេរិកលោកចាស់ណាបានសួរសំណួរឲ្យថា
នៅក្នុងហ្នឹងអើប្រគេនលំចាំវិញចឹងណាប៉ណ្ណឹងឆ្លើយទៅដល់ជាក្តីណាបើហើយបើហើយណាបើហើយជាប់បន្តិចទៅកុំឲ្យដាច់សាច់រឿងលើកមកហើយណាហ្នឹងគឺថាសំឡេងជាក្តីដើម្បីភ្ជាប់ឡើងហ្នឹងគឺថាសំនួរគាត់សួរថាម៉េចគុណចាស់បានស្ដាប់មិញបានស្ដាប់ណាហើយអាចប្រមូលមកជាចំណុចរួមមួយបានណាគឺថាបើសិនជានៅក្នុងវត្តនឹងប្រធារៈជាអ្នកគ្រប់គ្រងណាមានតួនាទីថ្នមបីបាច់ថែរក្សាការពីណាដែលអ្នកបួសថ្មីមកហ្នឹងអាស្រ័យនឹងលោកហ្នឹងមិនត្រឹមអាស្រ័យនឹងកត់មួយដូចថាកត់មួយតម្លៃមួយលានដុល្លារហើយនៅកត់ហ្នឹងបានស្រុកឯងណាណាអាស្រ័យប្រធារៈប្រធារៈចាស់ចាស់ហើយអ្នកគ្រប់គ្រងដូចសម័យដូចនៅវត្តសពើមាសអញ្ចឹងដូចមានលោកគ្រូព្រះមហាណាមង្គលសទ្ធាលោកមានអធិស្ឋៃបណៃប្រោះបណៃទលំទលាយណាអញ្ចឹងទៅវិខោសាមណេរហ្នឹងគឺដោយច្រើនហ្នឹងគឺមានក្តីសុខមានសិទ្ធមានសេរីមានកលែងលូតលាស់តាមដែលលោកអាចចង់បានប៉ុន្តែថាបើមិនអញ្ចឹងទេហើយសំណួរហ្នឹងចង់ថាតើអ្នកគ្រប់គ្រងវត្តហ្នឹងបើសិនជាអ្នកក្រោមខុសហ្នឹងវាត្រូវតែវាយនឹងដំបងធ្វើទុកបុកម្នេញដើម្បីឲ្យនិយាយថាឲ្យចាល់ចាញ់ទៅណាណាប្រើកម្លាំងហឹង្សាពឹងលើតោស័កហ្នឹងឲ្យធ្វើឲ្យអ្នកបួសជំនាន់ក្រោយហ្នឹងចាញ់យើងរណោបយើងដោយអំពើហឹង្សាហ្នឹងគណាអានឹងតើធ្វើអញ្ចឹងវាចំណេញអីខ្លះឬក៏វាមានគុណវិបត្តិអីដែរសនុគាត់នឹងអញ្ចឹងឯងណាហើយបើសិនជាយើងអ្នកបួសហ្នឹងយើងរិះគំនិតទៅវិញថាជាមធ្យោបាយដ៏ល្អហ្នឹងកើគួរធ្វើយ៉ាងណាណាវាពិបាកដឹងថាកន្លែងហ្នឹងខុសហើយអាវ័យហ្នឹងណាអារឿងខឹងអារឿងតោសៈមោហៈហ្នឹងព្រះអង្គណាដែរគ្រប់ត្រូលណាជាពិសេសអ្នកបួសហ្នឹងហើយណាហើយដល់ប៉ុន្តែដល់ពេល the reality ដល់សង្គមពិតទៅគឺនឹងយើងធ្វើអត់បានណាអ្នកបួសធ្វើអត់ងាយកើតណាអញ្ចឹងគាត់ផ្ដើមសំណួរហ្នឹងយើងនឹងវិភាគសាគ្នាលើប្រធានបទនឹងស៊ីជម្រៅតែម្ដងតែមូលហេតុអីបានថាមកបួសហើយវានៅតែរឿងអញ្ញែអញ្ញៃនឹងទៀតណាហើយហ្នឹងនិយមយក in common ណាក្នុងស្រុកខ្មែរយើងហ្នឹងថាខ្ញុំកណានេះធ្លាប់ញោមផុសវាយណាវាយមួយដៃអញ្ចឹងផ្សើសើដួលចិត្តដល់ដៃអញ្ចឹងងើបពីដួលមកប្រលរត់ចេញអាកដាថ្ងៃត្រង់ហ្នឹងទាំងលើអាដៃអាដៃគេព្យួរហើយហើយវាស្ងួតហ្នឹងចារឹងចិត្តដៀងណាបងប្អូនបងប្អូនចិត្តដូនមួយថ្មតែអត់ដឹងថាឈឺមិនទេចាហើយភ័យគឺថាអស់ហើយអញអស់រឿងទីពឹងហើយម៉ែឪដែលថាគិតថាមិនម៉ែសំទោសឪដែលដូចថាពេលហ្នឹងមិនជាថាបន្ទោសគាត់ថាពិបាកនឹងធ្វើយើងវាល្ងងវាខ្វះបុណ្យធ្វើឲ្យគាត់នឹងស្រឡាញ់ហើយធ្វើខុសណាអញ្ចឹងទៅគាត់ផ្ចាផ្ចាញ់យើងម្ដាយអញ្ចឹងទៅណាអញ្ចឹងរត់ទៅរត់នោះពីយប់ដេកនៅដេកមួយក្នុងខ្មោចហ្នឹងណាតែដេកមួយក្នុងខ្មោចអត់ហ៊ានសំទះគេនៅទេលេងខ្លាចខ្មោចណាអញ្ចឹងកន្លែងហ្នឹងគឺថាសង្គមខ្មែរច្រើនណាស់ហើយហេតុអីបានជាគាត់ចូលចិត្តអញ្ចឹង
ចឹងកណានឹកឃើញអូញោមញោមកណាលំចាស់ណាគាត់អត់បានបានចូលសាលាដោយអាត្មាអញបានបួសអីចឹងទេមានគ្រូមានល្អគ្រូមានពធរៈមានព្រះជាគ្រូអីចឹងទេគាត់ធំមកយុវវ័យមកសង្គ្រាមលន់ណុលទៅតាហ៊ានតស៊ូមួយនឹងទៅហើយទៅអញ្ចឹងចំណេះដឹងគុណធម៌ហ្នឹងគាត់អត់បានមានឱកាសដូចអញទេហ្នឹងហើយម៉ែឪគាត់ក៏មិនមាក់មានហើយគាត់ក៏អត់បានទទួលការថែទាំពីពុកម្ដាយគាត់អញ្ចឹងអាសភាពហ្នឹងវាតមកណាយើងគិតទៅរកដើមហ្នឹងទៅអូយញោមហើយញោមហ្នឹងហើយអញ្ចឹងទេណាអញ្ចឹងរឿងនឹងភាសារឿងនឹងលំចាស់ណាសូមលំចាស់ផ្ដល់មតិពលឺកលឹះអីយ៉ាងម៉េចកណានឹងចូលរួមតាមក្រោយទៀតកណាចា៎សូមអរគុណកូនចាស់នន្ទយានោកណានៅក្នុងរឿងរ៉ាវដែលញោមបានសាកសួរតាម Messenger មកដោយឃើញរូបភាពដែលបានបង្ហោះនៅក្នុងបណ្ដាញសង្គមណាមានការធ្វើទណ្ឌកម្មណាទៅលើសាមណេរឬក៏ភិក្ខុអង្គណាមិនដឹងទេគ្រាន់តែឃើញខ្នងមានកន្ទូលហើយរូបភាពនេះក៏មិនមែនថាអាចថាមិនមែនថ្មីជារូបភាពចាស់ពីមុនមកក៏អាចថាបានដែរណាហើយគាត់សួរថាគាត់បានលើកឡើងដែរថាឪពុកម្ដាយរបស់គាត់តែងតែទូន្មានណាបើសិនជាខឹងកូនចង់ដាក់ទណ្ឌកម្មណាអានឹងរបៀបអប់រំរបស់ក្រុមគ្រូសាស្ត្រគាត់ណាណាឪពុកម្ដាយគាត់ហ្នឹងគឺថាចង់ដាក់ទណ្ឌកម្មលើកូនគឺដាក់ទណ្ឌកម្មផ្នែកណាមួយទៅឲ្យអានសិភើគឺថាកំណត់ថាក្នុងមួយថ្ងៃដែលគាត់ដាក់ទណ្ឌកម្មឲ្យនៅក្នុងរយៈពេលប្រហែល3ម៉ោងអញ្ចឹងទៅត្រូវតែអានសិភើមួយក្បាលទំព័រ20ទំព័រហ្នឹងឲ្យចប់អញ្ចឹងណាណាហើយឲ្យអានឲ្យចប់ហើយឲ្យសង្ខេបរឿងរ៉ាវទាំងអស់ហ្នឹងឲ្យគាត់ស្ដាប់ទៀតអាហ្នឹងអានេះជាទណ្ឌកម្មមួយណាគាត់ធ្លាប់បានទទួលការដាក់ទណ្ឌកម្មពីឪពុកម្ដាយរបស់គាត់អញ្ចឹងហ្នឹងគាត់ធ្លាប់ឃើញតែអញ្ចឹងធ្វើខ្លួនឯងអញ្ចឹងអញ្ចឹងទៅដល់ឃើញទណ្ឌកម្មខាងក្រៅដោយការវាយដំរហូតដល់មានស្លាកស្នាមអីហ្នឹងក៏សាកសួរមកកម្មវិធីតើយ៉ាងម៉េចដែររឿងហ្នឹងគណៈយើងអ្នកមូហៃគួរតែធ្វើទណ្ឌកម្មអញ្ចឹងឬក៏គួរតែប្រើវិធីសាស្ត្រដាក់ទណ្ឌកម្មអីផ្សេងទៀតណាបើយើងនេះបើគុណចាស់បានលើកឡើងហើយតកតងនឹងរឿងរ៉ាវការអប់រំជាបែបប្រព័ន្ធគ្រួសារណាតាមដំណរចាស់ចាស់មកណាមិនថាទីណាកន្លែងណាទេគឺមានកាលមុនដំបូងនិយាយមិនមែនថាមានរឿងកើតឡើងហើយវាយដោយប្រើទណ្ឌកម្មតែម្ដងទេគុណចាស់អាចថាមានរឿងអីវាដោះស្រាយឬក៏និយាយទៅមិនត្រូវគ្នាណាណាអញ្ចឹងទៅតោសាក់នេះវាកើតឡើងអាចមិនម្ដងណាបែរនឹងថាច្រើនដងពេកដែរគឺគាត់ថាកំហុសនឹងលោកគិតថាធ្ងន់ហើយគិតថាអ្នកធ្វើខុសនឹងមិនមានតម្លៃអីអញ្ចឹងខេសពីរនឹងខុសគ្នាដាច់ឆ្ងាយហ่ะអាបេក្រោណែនាំឲ្យកាត់ប្រតិការនឹងណាដូចញោមគាត់លើកឡើងអញ្ចឹងគឺប្រវត្តិគួសារអ្នកចេះដឹងមានសោតអប់រំសពរោះមកគេណាមិនថាអ្នកបួស
ដូចស្រុកខ្មែរជាពិសេសយើងសិក្សាពីទំនៀមទម្លាប់ប្រពៃណីវប្បធម៌នឹងប្រវត្តិសាស្ត្រចូលមកណាយើងដឹងថាអ្នកបួសហ្នឹងអាចចេញពីតកូលអ្នកចេះដឹងហ្នឹងណាភាគច្រើនណាចេញពីតកូលកសិកម្មកម្រិតនៃការអប់រំហ្នឹងគឺថាតិចតិចទេណាហើយដល់ពេលមកគូមកមកបួសមកកណាណាវានៅជាប់ដល់ពេលមកកាន់ការសង្គមធំលោក560អង្គអីចឹងក្នុងវត្តទៀតហ៎ណាអញ្ចឹងការគ្រប់គ្រងហ្នឹងគឺប្រកបជាខ្វះកន្លះទៅតែម្ដងហ្នឹងដែរយើងត្រូវអនុត្តភាគីសងខាងទាំងលោកប្អូនដែលធ្វើខុសហើយត្រូវលោកគ្រូអីមេកត់មេវត្តអីវាយហ្នឹងកណាក៏រត់តែអនុត្តណាស់ហើយហើយអនុត្តធំទៅមកផ្នែកទៀតទៀតហ្នឹងគឺថាអ្នកដែលវាយហ្នឹងសាងបាបហើយមិនដឹងថាលោកពិបាកយ៉ាងម៉េចទេជួនវាយហើយហ្នឹងអន់ចិត្តខ្លួនឯងភ័យខ្លួនឯងខឹងខ្លួនឯងអីចឹងទៅទៀតណាបាទហ្នឹងជាវិធីដែលយើងត្រូវដោះស្រាយយើងអត់ចោទថាណាមួយថាអាក្រក់អាយើងទាំងអស់អស់ហ្នឹងក៏នៅមានអាធិធិនឹងដែរណាគេណាហ្នឹងគឺជារូបភាពមួយដាស់តឿនក្រានរំលឹករំលឹកសម្រាប់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ទាំងអស់ដែរកូនចាស់អញ្ចឹងគឺត្រូវបដូរវិធីសាស្ត្រក្នុងការដាក់ទណ្ឌកម្មបើថាមានរឿងរ៉ាវដល់ថ្នាក់ហ្នឹងគឺយើងត្រូវធ្វើយ៉ាងម៉េចដោះស្រាយដោយល្អទៅណាកុំឲ្យមានរឿងដូចដែលករណីបានសាក់សួរបានបង្ហាញជារូបភាពមកឲ្យឃើញស្លាកស្នាមហ្នឹងណាអត់ល្អដែរណាណាអញ្ចឹងរឿងហ្នឹងប៉ុណ្ណឹងចុះឲ្យសូមប្រកេនសំណួរមួយទៀតតាមបណ្ដាញសង្គម Facebook កាលពីម្សិលមិញនៅចុងម៉ោងដែលញោមគាត់បានសាក់សួរមកគឺFacebook ឈ្មោះឡាងកិច្ចហ្នឹងហើយញោមស្រីឡាងកិច្ចគាត់បានសាក់សួរថាការមើលប្រដាល់គឺមានទោសយ៉ាងដូចម្ដេចខ្លះណាវាព្រោះវាមិនស្អាតមិញកូនចាស់បានលើកឡើងតាក់តងរឿងកីឡាណាតើគាត់ជាប់នឹងគាត់ស្ដាប់ឮណាតើការណាការមើលណាការមើលគេប្រដាល់តើមានទោសយ៉ាងដូចម្ដេចខ្លះណាប្រកែងនឹងកូនចាស់ធម្មតរោមន្តបកស្រាយជូនញោមផងណាសូមរដ្ឋមានមន្តណានេះអត់តន់ចង់បកស្រាយភាសារឿងនេះតិចណាមានអីបន្ថែមតិចល្អធានបត់បញ្ហាសនួរហ្នឹងហើយកូនចាស់លើកតាកតងនឹងញោមគាត់សួររឿងលោកដែលវាយណានឹងរបៀបការធ្វើតនកម្មចូលរួមនឹងសិនណាចាំឆ្លើយសនួរបន្តិចតិចចង់គិតថាចេះគាត់ថាអាចថាចង់ស្ដាប់ពីកាណាគុណចាស់ញាតញោមភៀងក្រៅមកវិញថាគាត់ខចូលមកណាចេញមតិមើលហើយចាំយើងបន្ថែមខាងក្រោយចាំក្រោយគាត់នឹងអាចណាអញ្ចឹងក៏សូមប្រកេននឹងចម្រើនពរវកណាគ្រប់ព្រះអង្គញោមញាតប្រុសស្រីគ្រប់រូបដែលមានអំណងចូលរួមក្នុងការសន្ទនាសាកសួរបញ្ហាដែលបានលើកខាងដើមមកគឺតាមប្រព័ន្ធទូរស័ព្ទពីរប្រព័ន្ធគឺ011 32 62 92និង015 32 62 92ណាហើយលក្ខខណ្ឌក្នុងការចូលរួមគឺសូមគោរពមិនឲ្យប៉ះពាល់ដល់សិទ្ធិបុគ្គលឬក៏លើកពីនយោបាយរបស់បកណាទេណាគឺយើងនិយាយពីរឿងប្រធានបទណាការអប់រំ
ហើយក្នុងបរិស័ទឬក៏ផ្កណាគ្រប់ព្រះអង្គមួយព្រះអង្គអាចចូលរួមសន្ទនាយ៉ាងយូរបំផុតគឺ4នាទីណាមិនឲ្យលើសប៉ុណ្ណឹងទេបានន័យថា4នាទីដូចជាច្រើនហើយកម្មវិធីផ្សេងផ្សេងគេឲ្យតែ3នាទី2នាទីទេណាកម្មវិធីនេះគឺយើងដឹងថា4នាទីហ្នឹងលំងគ្រប់គ្រាន់ហើយត្រៀមណាត្រៀមសំណួរសរសេរឲ្យល្អក៏បានដែរមុននឹងនិយាយឬក៏លើកចំណុចណាដែលចង់និយាយហ្នឹងគឺយើងត្រេចំណុចទៅដល់ពេលចូលមកគឺនិយាយចំសាច់រឿងត្រូវសាច់រឿងតែម្ដងណាអញ្ចឹងគឺឥឡូវមានទូរស័ព្ទចូលមកហើយគុំចាណាគឺខាងស្មាតអញ្ចឹងសូមទទួលចាស់បើតែដល់អើដាច់វិញដាច់ហ៎ណាគៀងគេអត់សូវឆ្លងណាមកទេណាអញ្ចឹងមកមកទេគេខាងទីសំឡេងធរវត្តសំពើមាសសូមហៅណាស់ស្វែងគុំគុនចាអឺព្រះសង្ឃឬក៏ឧបាសកគណៈកោះគុនចាអពអញ្ជើញពីខាងណាហើយមានឈ្មោះអ្វីដែរបងគណៈជាពីតកែវតោបងអឺជាបងតកែវអាកាសធាតុនៅតកែវយ៉ាងម៉េចដែរបងអាត្មានេះបងរៀងថប់តិចគុនមិនថាអត់ខ្សោខ្យល់អត់មានភ្លៀងមានអីទេបងប្រហែលថ្ងៃនេះណាណាអត់ភ្លៀងភ្លេងតែភ្លេងតែជួយមកជាជួបអីចឹងគុនហ្នឹងហើយបងអញ្ជើញចូលរួមមានអីលើកឡើងបងល្ងាចនេះបង4នាទីសំណួរនេះមានសំណួរណែហើយគុនចាស់ទាំង3ព្រះអង្គសុខសប្បាយនេះគុនណាតធម្មតាហ្នឹងហើយសុខទុក្ខធម្មតាបងអរគុណបងអញ្ជើញបងណែកណែចង់ចូលរួមបន្តិចពីការលើកមុនកណែនិយាយពីការកំណើតហ្នឹងហើយអាចដូចហើយញ៉ាំហ្នឹងសេវាដូចមិនទៅរួចក៏វាដាច់ទៅកណែបានបកស្រាយបច្ចៈថែមតែចង់កណ្ដឹងកណ្ដាលនិយាយថាសត្វវាពេញចិត្តក្នុងកំណើតអញ្ចឹងមានថាអត់ត្រូវទេចង់និយាយថាកំណើតដែលកើតនៅកន្លែងណាមួយបានថាវាកើតនៅកន្លែងហ្នឹងហើយឯងមិនថាសត្វវាពេញចិត្តកំណើតមានថាវាមានអត្តាវាមានព្រលឹងមុនវាមានព្រលឹងចង់និយាយថាយើងកំងក្នុងការកើតអញ្ចឹងតែមិនទេចង់និយាយគ្រប់សត្វទាំងអស់ដែលវាកើតនៅទីណាគឺវាពេញចិត្តរស់នៅទីហ្នឹងចង់និយាយថាដូចពុទ្ធិកាអញ្ចឹងចិត្តតែម្ដងសន្តិថាណាស្លាប់ហើយគឺកើតព្រាមអញ្ចឹងវាពេញចិត្តនៅកន្លែងដែលចាប់កំណើតហ្នឹងឯងទោះបីកើតនៅទីដ៏ស្មុគរោគឬក៏កន្លែងប្រគុណអាចបន្ទប់ទឹកឯហ្នឹងគឺវាពេញចិត្តនឹងរស់នៅទីហ្នឹងហើយកណាតែសង្កេតតែអារម្មណ៍ឯហ្នឹងបច្ចេកប្រដ្ឋយើងតែងតែថ្លឹងថាអើយយើខ្ជិលកើតទៅជាតកៅឬក៏ខ្ជិលកើតជាសត្វដេរឆាអីចឹងទៅតាមពិតទៅអាហ្នឹងគឺអារម្មណ៍របស់យើងជាមនុស្សរស់ថ្លឹងទៅនៅពេលយើងស្លាប់ទៅគឺយើងអត់ដឹងទេព្រោះយើងមានអត្តាអត់មានអត្តាទេអត់មានព្រលឹងទេអញ្ចឹងនៅពេលយើងស្លាប់ទៅគឺវាកើតនៅទីណាគឺយើងអត់ដឹងទេវាពេញចិត្តនឹងកើតហើយអាហ្នឹងគឺវាតាមនិស័យកម្មរបស់យើងគឺកម្មរបស់យើងដែលបានសាងទៅចង់និយាយថាបាបបុណ្យហ្នឹងមានន័យថាចិត្តរបស់យើងហ្នឹងសន្សំអសវៈកលែងគឺសន្សំរហូតទៅបីយើងនៅស្ងៀមគឺត្រូវសន្សំដែរនៅក្នុងចិត្តរបស់យើងហ្នឹងអញ្ចឹងអាហ្នឹងវាអាស្រ័យទៅលើ
ខ្លួនយើងផ្ទាល់បើចិត្តរបស់យើងសន្សំអានសង្ឃសំទុះសន្សំកុសលឬក៏ទង្វើបុណ្យគឺចិត្តរបស់យើងຕົកទៅដោយបុណ្យរបស់យើងអកុសលទង្វើបាបຕົកទៅបាបប៉ុន្តែក្នុងនាមយើងទៅធិជនយើងមានយើងសន្សំកុសលជាទូបុណ្យហ្នឹងគឺមានថាយើងនៅមានអារម្មណ៍ប្រតិកម្មមានថាប្រតិកម្មចំពោះមនុស្សខូចនោះក្រក់ហ្នឹងមិនមែនថ្នាក់លោកឧត្តរចិត្តឬក៏អ្នកប្រាដឹងទេគឺសុភជនលោកយចិត្តយើងមានអារម្មណ៍ហ្នឹងមានថាជាមនុស្សល្អគឺប្រតិកម្មចំពោះទង្វើអាក្រក់ទង្វើខុសរបស់មនុស្សដូច្នេះដែរការកើតហ្នឹងកាប់ចង់និយាយថាកាលណាកាលនៅទីណាគឺពេញចិត្តនៅទីនឹងឯងកាលណាខ្ចប់ពីកែមុនបន្តិចគឺពីរឿងកាលហ្នឹងដូចជានៅនិពន្ធលៀងសវណ្ណហ្នឹងលោកលើកតាក់ទងទៅនឹងការជេរតែឯងហ្នឹងទៅតាមពិតទៅពាក្យហ្នឹងមិនមែនថាយើងចេះតែប្រើឬក៏នៅឃើញថាគេឯងនេះទេមានន័យថាកាលណាយើងមនុស្សយើងនៅកណ្ដាលលឹងមិនអញ្ចឹងយើងជាបឋជនមានថាចិត្តរបស់យើងប្រតិកម្មជាទូកុសលជាទូបុណ្យទៅគឺមានន័យថាយើងប្រតិកម្មក្នុងនាមជាលោកិយចិត្តមែនជាបឋជនណាអញ្ចឹងយើងអត់អាចឃើញថាឯងបើឃើញខុសហើយយើងនៅស្ងៀមឬក៏ឬយើងទៅកុំប្រកាន់អីអាហ្នឹងគឺក្នុងឋានៈមួយដែលមនុស្សយើងធម្មតាទៅហ្នឹងបឋជនបែបហ្នឹងគឺយើងប្រតិកម្មអញ្ចឹងតែសួរថាប្រតិកម្មអីបើយើងប្រតិកម្មគឺចំពោះទង្វើអាក្រក់ខុសត្រូវហើយមានអីខុសអញ្ចឹងពាក្យពេចន៍ដែលយើងនិយាយទៅវាផ្ដោតសំខាន់ទៅលើទី1គឺចិត្តរបស់យើងណាចាប់ដើមរកកន្លែងចាប់យើងមានពេលវេលាកំណត់ណាកណាបញ្ចប់ពីគាត់ណាបញ្ចប់បន្តិចតិចខ្ញុំចាប់តែមិនណាគឺផ្ដើមចេញពីចិត្តរបស់យើងចិត្តរបស់យើងចេតនាល្អនឹងទូបុណ្យនឹងឯចេតនាដើម្បីអ្នកស្អីទី2គឺយើងបង្ហាញអំពីការយល់ឃើញរបស់យើងសមត្ថភាពរបស់យើងថាវាជាការឆ្លោះតម្លៃចង់និយាយថាទី1គឺចិត្តរបស់យើងនឹងគឺចេតនាល្អហើយទី2គឺបង្ហាញពីការយល់ដឹងរបស់យើងបង្ហាញហេតុផលដែលយើងចង់និយាយតើយើងចង់ឲ្យគេខ្លាចទៅជាមនុស្សភេទមិនបាទកណាសូមជួយរត់ទៅប៉ុណ្ណឹងអរគុណដល់ស្វ័យគុំលេខអរគុណចម្រើនពរលាបាទអញ្ចឹងអរគុណព្រោះញោមជាដែលបានខលទូរស័ព្ទព្រោះទូរស័ព្ទមកពីខាងខេត្តតាកែវព្រោះបានលើកឡើងការដែលពីសព្ទាមុនដែលគាត់បានលើកឡើងពាក្យនឹងអត់ទាន់អស់សេចក្តីហើយបានបន្ថែមសេចក្តីនៅក្នុងនឹងដើម្បីបញ្ជាក់ចំពោះពាក្យសម្ដីដែលលើកឡើងជូនសាធារណជនណាដោយសារសេវាអ៊ីនធឺណិតទូរស័ព្ទនឹងវាមានបញ្ហាបើនៅឆ្ងាយគណានឹងចឹងប្រកេនគុណចាស់ធម្មធរោណាមុនចូលរួមគណាសូមរត់តែមុនគណៈភ្ជាប់ជាមួយនឹងការលើកឡើងបោះគាត់មិញតែពីតកែវនិយាយពីការប្រតិកម្មនៅទៅនឹងទង្វើក
ខុសឆ្គងរបស់អ្នកដតីអាចប្រតិកម្មទៅតាមវាចាប្រតិកម្មទៅតាមកាយអាចថាមានសភាពលក្ខណៈស្រដៀងគ្នាគ្រាន់តែកាយហើយនិងវាចាណាយើងពីខាងដើមយើងលើកឡើងតកតងសំណួររបស់ញោមដែលគាត់សួរដែរអំពីបញ្ហាការវាយណាណាការវាយហ្នឹងគឺនេះជាការប្រតិកម្មហើយចំពោះកូនសិស្សឬក៏ថាកូននេនរបស់គ្រូឬរបស់អាចារ្យរបស់អ្នកដែលគ្រប់គ្រងនៅក្នុងអាវាសវត្តឬក្នុងកុដិនោះណាបើតាមព្រះពុទ្ធសាសនាតាមវិន័យគឺព្រះអង្គមិនអនុញ្ញាតឲ្យធ្វើអញ្ចឹងទេណាការវាយដំហ្នឹងគឺព្រះអង្គហាមហើយមិនធំតែប៉ុណ្្នឹងទេប៉ុន្តែគ្រាន់តែថាស្រុកខ្មែរយើងមានទម្លាប់បដៅកូនអីហ្នឹងអាចតែគុំចាស់ដូចលើកឡើងពីរឿងរ៉ាវរបស់លោកឪពុកវាយញោមប្រុសលោកវាយអញ្ចឹងនេះអាចតែទម្លាប់បើនៅប្រទេសវិញគឺអត់បានគេមានច្បាប់ហើយដល់មានច្បាប់សិទ្ធគេណែអត់អាចទៅវាយចឹងបានទេណែតាំងពីមនុស្សរហូតដល់សត្វណែប៉ុន្តែយើងវាយខ្លះវាយដែរវាយហ្នឹងអាសុំបីតែលោករៀនសាលាបាលីអីមុនក៏ហោះហ្នឹងក៏វាយលោកដែរណែក៏ហោះដែរជាគ្រូហ្នឹងគឺវាយគាត់ថាមិនវាយលោកអីវាយកូនសិស្សវាយកូនសិស្សណែហ្នឹងវាយក្នុងនៃក្នុងកំឡុងនៃការសិក្សារៀនសូត្រទៅលោកនៅក្នុងសាលារៀនឲ្យតន្ទិញអីមិនចាំអញ្ចឹងទៅមានទនកម្មគឺវាយប៉ុន្តែมันជ្រុលទេណាប៉ុន្តែធ្លាប់លើខ្លះដូចខ្លាំងដែរណាសម័យមុនណារហូតដល់មានពាក្យយកកូនចៅនឹងទៅឲ្យរៀនបុះរៀននៅជាមួយលោកហ្នឹងគឺសុំថាសុំតែភ្នែកហើយឆ្អឹងណាណាអញ្ចឹងបានន័យថាបកុលឲ្យសាច់ឈាមឲ្យវាយត្រូវឲ្យយ៉ាងម៉េចប៉ុន្តែអញ្ចឹងទៅវាដូចបកែមួយយ៉ាងដែរប្រឹងណាប៉ុន្តែឥឡូវនេះអត់ទេឥឡូវស្រុកទេសយើងគឺទទួលយកមានសិទ្ធណាដែនកំណត់បរទេសនឹងក៏អញ្ចឹងហើយខ្មែរយើងក៏អត់សិក្សាអីក៏អត់អាចគ្រូទៅចេះទៅវាយទៅបានដែរអានោះគឺមានហើយបើវាយនឹងទៅដោយសភាពនៃការខាងក្រោតនឹងទៅទៀតជួនកាលខុសហើយខុសវាអាចថាជាហេតុនាំឲ្យអ្នកបដៅនឹងអ្នកប្រាប់នឹងវាទៅជារឿងខឹងដែរព្រោះកើតឡើងដដែលអញ្ចឹងទៅព្រមបានវាយអញ្ចឹងទៅណាប៉ុន្តែឲ្យកំណត់ថាទង្វើបែបហ្នឹងគឺប្រពុតព្រះអង្គហាមក្នុងវិន័យគឺមានចែងកំណត់មិនអនុញ្ញាតឲ្យវាយយ៉ាងទេតែហេតុអីបានជាមានរឿងនឹងកើតឡើងអានេះដោយសារកិលេសណាមិនប្រតិកម្មទៅហ្នឹងបន់ទៅនេះទេហ្នឹងអារឿងចង់ជួយឲ្យល្អគឺមួយផ្នែកប៉ុន្តែវាអាហ្នឹងវាជាហេតុនាំឲ្យដូចថាស្រឡាញ់កូនចង់ឲ្យកូនល្អចង់ណាបំណងល្អដល់កូនទេតែកូនធ្វើខុសឬក៏
ខុសដដែលដដែលអញ្ចឹងទៅធ្វើអាកន្លែងណាដែលបានហាមប្រាមហើយអាហ្នឹងជាហេតុនាំឲ្យមានការខឹងក្រោធវាយហើយវាយខ្លះមិនធម្មតាទេវាយឯងតើតែដេកបែបឈាមក៏មានដែរណាវាយជើងដោយរំពាត់ឆ្មាអីអាគេថាឆ្មាឡាឆ្មាណាវត្តតូចតូចអាហ្នឹងវាមិនសូវអីទេកតួលអីមិនសូវអីទេប៉ុន្តែខ្លះធំណាហើយត្រូវផ្ទះត្រូវតបនេះពិសេសក្បាលខ្លះហ្នឹងរហូតដល់ថ្នាក់វិកលវិកណាវាវាយខ្លាំងពេកទៅជាបាក់ឬក៏ទៅជាខូចទៅជាបសាយប្រសាទក៏មានដែរអាហ្នឹងទៅជាទោសវិញអត់មិនមែនថាបច្ចៈឃើញទាំងធ្វើខុសឆ្គងមកកូននឹងហើយនឹងវាយដល់ថ្នាក់ហ្នឹងអាហ្នឹងដូចឲ្យគ្នានឹងងប់ចឹងរស់នៅមែនប៉ុន្តែដូចជាពិការទៅហើយខូចស្មារតីបាត់ហើយទៅជារឿងបាក់ស្បាតខ្លាចឃើញអីភ័យវាយពេកណាណាអាហ្នឹងគឺត្រូវទទួលស្គាល់ថាជាចិត្តបាបណាដឹងជួនកាលដឹងថាការធ្វើយ៉ាងហ្នឹងវាខុសប៉ុន្តែវាគ្រប់គ្រងអាកិលេសខ្លួនឯងក៏អត់បានវាចាញ់កិលេសណាណាអ្នកថាល្អហ្នឹងអ្នកយល់រឿងខុសរឿងត្រូវហ្នឹងបំណងដល់ល្អទេប៉ុន្តែដល់ពេលអាសក្តិខឹងក្រោតវាអត់ធ្លាប់ទប់ទៅណាអត់ដែរសង្កេតនៅពេលណាដែលអារម្មណ៍ដែលរឿងមិនគប់ចិត្តមិនពេញចិត្តកើតឡើងគឺបដ ாய் មកតែម្ដងណាអានេះខុសកំហុសរបស់គេប៉ុន្តែយើងធ្វើចឹងទៅវាជ្រុលវាទៅជារឿងបាបធ្ងន់ធ្ងររបស់យើងទៅវិញទៅហើយមិនមែនជារឿងប្រតិកម្មដោយកុសលអីនោះទេអាហ្នឹងនឹងខុសទាំងអស់គ្នាទីហោះចោលគេចាប់បានយើងទៅសម្លាប់ហ្មងហើយអញ្ចឹងចាំបាច់ធ្វើច្បាប់ទៅអីណាណាហើយយ៉ាងណាមកវិន័យរបស់លោកហ្នឹងកាន់តែនេះទៀតណាគឺបងខានហ្នឹងគឺវាយសាមណេរផ្សេងហើយពីខោទៅវាទុះធ្ងន់សាមណេរទូកតអញ្ចឹងទៅណាតូចទេប៉ុន្តែវាអក្រក់ណាវាយដល់តែមានឃើញស្លាកស្នាមអីចឹងទៅណាហើយធ្លាប់មិនមែនតែរឿងហ្នឹងពីមុនមករឿងស្អីទេណាមានតាម Facebook ដែរល្បីដែរនឹងព្រះអង្គហាមណាហើយតែយើងបើព្រះអង្គហាមចឹងថាព្រះអង្គហ្នឹងយ៉ាងម៉េចមិនគ្រប់គ្រងទាំងធ្វើល្អមិនគ្រប់គ្រងមនុស្សល្អដែលប្រតិកម្មជាមួយមនុស្សក្រក់ទេមិនមែនទេណារឿងប្រតិកម្មហ្នឹងគឺវាមិនមែនសុទ្ធថាអូល្អហើយប្រតិកម្មទៅវាចិត្តល្អទាំងអស់អត់ទេតែมันរាំងស្ទះมันគ្រប់គ្រងអាកិលេសខ្លួនឯងនឹងឲ្យក្របសង្កត់ទៅទេវាបដែបដោយទៅឃើញភ្លាមថាភ្លាមឃើញភ្លាមវាយភ្លាមអានឹងវាជ្រុលទៅហើយសិតតែរឿងបាបណាណានេះមានតោះពីរផ្លូវណាណាតោះបច្ចុប្បន្ននេះវាតាក់ទងរឿងច្បាប់រដ្ឋណាដល់ពេលទៅប្រាក់លោកវាមានពំនីពីរណាគុនចាស់ណាចូលរួមប៉ុណ្្នឹងចុះនិយាយដែរហើយណាទៀតណាគុនចាស់នន្តយាណោមានអីចូលរួមបន្ថែមនៅក្នុងសេចក្តីនេះណាចំពោះការលើកឡើងរបស់ញោមដែលបានចូលមកមិញហ្នឹងផងហើយរឿងគុនចាស់លើកឡើងមកមិញនេះគណៈសាធុសាធុណាសាធុទាំងពីរណាទាំងពីរអង្គនេះសុទ្ធតែយល់ទៅតាមហេតុតាមផលហ្នឹងហើយ
ព្រោះវាអាចអាងចឹងដែរណាអាងបុត្រជនធ្វើអីមិនខុសណាអញ្ចឹងធ្វើអីក៏បានដែរខុសក៏មិនជាបញ្ហាដែរខុសខ្លះត្រូវខ្លះមិនអីទេណាដល់ពេលអញ្ចឹងបើសិនជាកណាព្យាយាមថែមទៅទៀតហ្នឹងអាហ្នឹងវាចេះអាហ្នឹងវាចោះកណាហ្នឹងចូលតំបន់ហ្នឹងហ่ะមែនជាភាគីមួយផ្ដាល់យបល់ឯងណាភាគីមួយប្រកបបាទបញ្ហាថែមមួយទៀតណាអឺជាឧទាហរណ៍យើងដោយដែលដំណោះស្រាយរបស់សត្វលោកហ្នឹងដែលសត្វលោកណាថាខុសសត្វលោកយើងដែលនៅមានកលេសហ្នឹងណាដែលណាថាដំណោះស្រាយនឹងខុសអត់ងាយទេណាត្រូវទោះតើតាសម្លាប់គេមកនគរហ្នឹងក៏ត្រូវដែរបើដើម្បីការពារនគរខ្ញុំអាហ្នឹងរឿងហ្នឹងអញ្ចឹងឲ្យទុកឲ្យសត្វលោកហ្នឹងគេទៅធ្វើទៅណាប៉ុន្តែតែទីនេះណាយើងមានធម៌មានវិន័យរបស់ព្រះសម្មាសម្ពុទ្ធដែលផ្លែកពីដំណោះស្រាយរបស់សត្វលោកធម្មតាណាទួលទូសັບណាទួលមួយទៀតណាកម្មវិធីសម្លេងធម៌វត្តស្ពើមាសសូមចម្រើនពរណាតាអង្គពេញចាស់អឺលោកម្ចាស់ទៅណាពេញចាស់ណាសូមនមស្ការហើយគុណចាស់មានអីចូលរួមណាចំពោះបញ្ហាដែលលើកឡើងខាងដើមទេណាអឺនិមន្តឃ្លាតឆ្ងាយពីណាឬសម្លេងឡងឡងមានបើកវត្ថុទេបាត់ហើយចឹងចាណាបាត់វត្ថុណាបាត់ហើយបាត់ហើយចាណាហើយគុំចាស់បើក speaker ទេអាទូរស័ព្ទហើយបាត់ក្នុងចូលបាត់ក្នុងចូលចាស់ចឹងចាំអត់មាន flash player អឺគុំចាស់បើកអា loud speaker ហ្នឹងគឺឡងចឹងហ่าសំឡេងចូលបាត់ហើយដាក់វិជ្ជាស្ដាប់បានអត់ឡងចឹងណាគណៈអត់ទីគណៈបាត់ហើយធ្វើបានផងគណៈមើលរកកើតឥឡូវគណៈរដ្ឋមានមុនគណៈអញ្ចឹងគណៈត្រូវតែចង់ចូលរួមថាគឺបីជាប្រសងក្តីរស់ក្តីឲ្យពិចារណាថានៅពេលដែលយើងធ្វើរបៀបហ្នឹងវាទៅតាមពុទ្ធសាសនាយើងឲ្យគិតថានោះជាអកុសលកម្មរបស់យើងនិងកុសលកម្មរបស់យើងដែលបាននាំមកពីអតីតជាតិនោះខ្ញុំកណាជឿជាក់ត្រង់ហ្នឹងថាអ្នកដែលត្រូវទំពាត់ណាពីអតីតជាតិពីពុទ្ធជាតិមកអ្នកហ្នឹងឆ្លប់វាយគេទៅហើយថាខ្ញុំកណាជឿជាក់អញ្ចឹងយ៉ាងម៉េចថាឥឡូវនេះមានប្រសងអង្គលោកបុស្អានប្រហែលជា24មសាហើយហើយលោកស្រាប់ណែលោកមិនចាំជាតិទេប្រសងអង្គហ្នឹងមិនចាំជាតិទេតែអ្នកភូមិអ្នកស្រុកហ្នឹងថាលោកហ្នឹងជាប្រសពមកពីពុទ្ធជាតិហើយស្រាប់ធ្វើចារកិកានៅវត្តមួយហ្នឹងហើយណែកាលពេលធ្វើចារកិកាហ្នឹងខំមិនមកទៅໄວໄວកូនណែណាចឹងចាណែចន់មកចាប់បដិសន្ធិជាតិនេះទៅប៉ះញោមប្រុសញោមប្រុសໄວមកទៅໄວជូបໄວជូបໄວហ្នឹងជូបໄវ
អូអត់បានទេមិនចង់ថាខ្មែរយើងថាណែវិនោមវិអីណាចាំចាស់ណែមកឲ្យគិតពិចារណាត្រង់នឹងថាអ្នកដែលត្រូវគេវាយនោះពីពុកពជាតិនោះស្វាប់ហើយបាត់ពីវាយហើយអត់ស្វាប់វាយគេអត់ទូណាស្វាប់វាយគេហើយអ្នកដែលវាយគេនោះមិនដឹងជាយ៉ាងណាទេទៅជាក្រោយយ៉ាងណីទេពីព្រោះខ្ញុំកណាដោយនៃព្រះអង្គអង្គអញ្ចឹងតែត្រូវវត្តខ្ញុំប្រុសដែលដាក់ពីក្មេងទាំងចាស់ណាទេត្រូវប្រមាណដងដែរគាត់ដាក់ចាក់ណាស់អីទេកណាគាត់គ្រាន់តែណែផ្ដៅផ្ដៅអាចមកណែទៅមកវាយអូខ្ញុំកណារឿងណាស់តាំងពីតូចទៀតចាស់ឥឡូវទាន់ហើយខ្លួនឯងត្រូវហើយចាស់កណាឥឡូវទាន់គ្រាន់បានហើយអូឥឡូវនឹងវិញវិញរឿងហ្នឹងចឹងចាស់ចំណាស់នេះហើយណាតែពេញចិត្តហើយណាដល់តែឲ្យតែត្រូវនឹងពាត់ដល់ដល់បើមិនមកថ្ងៃពីថ្ងៃខ្ញុំកណាឈឺខ្លួនមកពេកអូ every single time ណាចំណាស់ឡើយខ្ញុំប្រងប្របេតាខ្ញុំកណាហ្នឹងលែងហ៊ានវាយណាហើយខ្ញុំមកពិចារណាខ្លួនឯងឥឡូវហ្នឹងតាំងពីទុកមកតាំងពីពុកពជាមកធ្លាប់វាយគេហើយក៏មិនតែវាយគេទៅឃើញតាកែគេមិនកើតក៏លែងវាយទៅដូចខ្ញុំដោះនឹងកណាអញ្ចឹងយល់ទេពួកខ្ញុំស្រីកុំថាតោះតវាយគាត់ថាជេរក៏គាត់តែជេរផងយល់ទេខ្ញុំមកខ្ញុំកណាដឹកខ្លាំងណាស់ជាមួយខ្ញុំស្រីកុំចាំងមានអីទៀតព្រោះថាដល់មកហើយគេចង់និយាយថាអរិយមួយនេះគឺថាអកុសលកម្មនិងកុសលកម្មដែលយើងសាងមកពីពុកពីជាតិនោះណាឲ្យយល់ឲ្យត្រង់ហ្នឹងពុទ្ធសាសនិកនឹងឲ្យដឹងថារឿងដែលកើតឡើងអញ្ចឹងទាំងវាមិនដែលកើតឡើងដែលអត់មានហេតុផលពីអតីតជាតិទេធ្លាប់មានមកទៅហើយនៅទីម្ចាស់ចឹងគណៈអបគុណគឺគណៈធម៌គុណមានគ្រប់អង្គចឹងសាធុសាធុអបគុណណាគុណចាគណៈណានៅសល់តែ5នាទីណាសូមអរគុណគុណចាស់ណាបើហើយនឹងអរគុណអឺញោមជាដែលបានទូរស័ព្ទមកចូលរួមនៅក្នុងរាត្រីនេះហើយចំពោះការលើកឡើងតកតងនឹងការធ្វើទនកម្មចំពោះកូនប្រុសស្រីឬក៏សិស្សអីហ្នឹងគឺរឿងវាអត់ល្អណាដូចកូនចាស់ក៏បានលើកឡើងហើយលើកឡើងពីរឿងកម្មហើយនឹងផលពីអតីតដែលយើងធ្លាប់ធ្វើប៉ុន្តែវាមានហេតុបច្ចុប្បន្ននឹងទៀតណាគូផ្សំណាពីមុនយើងអត់ត្រឹមដឹងថាយ៉ាងម៉េចទេប៉ុន្តែវារឿងហ្នឹងវាត្រូវតែមានអញ្ចឹងកូនចាស់ប៉ុន្តែអាហេតុបច្ចុប្បន្នដែលយើងធ្វើឲ្យវាមានហ្នឹងវាមានរឿងអីខ្លះណាហើយខ្ញុំហួយគាត់ដល់គាត់ complain គាត់ blame ថាមិនដឹងក្មេងហ្នឹងវានៅក្មេងណាយើងវាអត់គួរវាយណាណាហ្នឹងណាជាណាវាមានហេតុផលអញ្ចឹងណាណាទេគាត់នៅក្មេងថារឹងណាណាចាំងទៅវាយខ្លះចឹងដែរណូកុំឲ្យដល់ស្នាក់លេងស្នាមដល់ស្នាក់ហ្នឹងអេប៉ុន្តែបរទេសគេអត់ធ្វើចឹងទេគេមិនបរទេសខ្មែរយើងហ្នឹងល្អជាងបរទេសទៀតលោកចាណាគាត់ណថាមួយចំនួនទូចទេដែលមិនទាន់បានចូលមកជ្រះថ្លាសិក្សាអប់រំណាអញ្ចឹងកន្លែងហ្នឹងដែលយើងមានឱកាសណាមានឱកាសបានដឹងថា
ខ្មែរយើងនៅត្រូវការអញ្ចឹងត្រូវការជួយណាហើយជួយនឹងដោយលោកម្ចាស់លើកឡើងត្រូវប្រយ័ត្នអាចជំនួយនឹងអាចដាក់យកភ្លើងជាប់ទៅហ្នឹងណាតាមពិតអាការវាយរបស់លោកនឹងវាមានជាប់មូលហេតុមួយគឺចង់កែលោកទូចហ្នឹងលោកនេនទូចហ្នឹងឲ្យវាល្អកុំឲ្យវារឹងធ្វើឲ្យទន់ដូចលោកឲ្យល្អពៅអញ្ចឹងណាអញ្ចឹងប៉ុន្តែវាចង្អាយយកអីណាខ្លួនឯងវានៅមានអារឿងគ្រោះថ្នាក់នៅក្នុងចិត្តហ្នឹងវាអត់តាន់បានទប់ចិត្តឲ្យដាច់ថាណាជាគុណណាជាទោសមនុស្សយើងចឹងឯងច្រឡំល្អល្អល្អប៉ុន្តែអត់ដឹងថាល្អហ្នឹងពិតប្រាកដមិនទេជេខ្ញុំជេឲ្យល្អបែឲ្យវាយកូនអញវាយឲ្យល្អណាប៉ុន្តែអត់ដឹងថាល្អហ្នឹងមិនពិតប្រាកដទេណាហ្នឹងហើយដែលជាគ្រោះថ្នាក់របស់អ្នកធ្វើការហ្នឹងហើយយើងនៅឆ្ងាយពីកលៈទេសៈរឿងហ្នឹងយើងនិយាយស្រួលណាប៉ុន្តែថាមែនតើយើងសំបីតាគេខុសបន្តិចណាយើងអាចរិះគន់ criticize គេមកទំហឹងដែរហ្នឹងអញ្ចឹងបានថាទន្ទឹមគ្នានឹងការជួនយោបល់ផ្ដាល់ជាមតិចម្រើនពរខ្ញុំហួយពីចម្ងាយផងដែរគឺថារឿងហ្នឹងគឺថាវាលំបាកលំបិនតរតែយើងទាំងអស់គ្នាប្រឹងប្រែងជួយណាសំបីថាមិនដាច់ដល់ក្មេងហ្នឹងថ្ងៃមុនហ្នឹងឃើញកូនងាមកហ្នឹងហើយមនុស្សចាស់ទៅចាប់អារតេះក្មេងដែលរួចហ្នឹងទម្លាក់ហើយម៉ែគេក្លែកមកតនហ្នឹងធ្វើអដែងអាការៈថាជ្រុះក្មេងនឹងកូនងាញោមខ្ញុំឃើញហ្នឹងគាត់តែឃើញមកមិនតនដល់លោកនាងមកបានបួសទូចផងតែកលេសចូលហើយតោស័កចូលហើយសេចក្តីស្អប់ចូលហើយតែនៅក្នុងពោះហ្នឹងក៏គេអាចសម្លាប់បានដែរញោមរឿងហ្នឹងចាំយើងមកសង្វេជាមួយនឹងចិត្តខ្លួនឯងណាតើយើងរិះគន់លោកយ៉ាងម៉េចឬរិះគន់អ្នកធ្វើខុសនឹងយ៉ាងណាណាអរគុណណាហើយចុះនៅសនួរអស់ហើយអស់មកហើយអស់ហើយបាទហើយកណានៅសំណួរញោមមកសំណួរទៀតហើយអញ្ចឹងស្អែកប្រកេនគុណចាស់ឆ្លើយចុងក្រោយណាអញ្ចឹងកម្មវិធីសំលេងពធវត្តសំពើមេសូមថ្លែងអំណរគុណអរគុណណាលើកបុណ្យកុសលប្រកេនកណាគ្រប់អង្គញាតិញោមពុទ្ធបរិស័ទសូមបានសេចក្តីសុខសេចក្តីចម្រើនណាទីផុតរួចចាក់ទឹកគ្រប់ព្រះអង្គគ្រប់គ្នាកម្មវិធីសំលេងពធវត្តសំពើមេខ្ញុំកណាទាំង4ព្រះអង្គសូមក្រាបថ្វាយបង្គំលាសូមចម្រើនពរលាកម្មវិធីសំឡេងព្រះធម៌វត្តកំពៅមាសសូមថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះពុទ្ធបរិស័ទ